បញ្ហាព្រំដែនបើយើងចង់ឲ្យដាច់ស្រឡះល្អមានយុត្តិធម៌ហើយចង់បង្ហាញឲ្យបានភ័ស្តុតាងនឹងច្បាស់លាស់ទី1អត់យឺតពេលទេត្រូវរៀបចំក្រុមសិក្សាស្រាវជ្រាវឯករាជ្យមែនទែនមកពីក្រសួងផែនការដែលគាត់មានជំនាញខាងសិក្សាស្រាវជ្រាវខាងយុទ្ធសាស្ត្រស្ថិតិមកពីយើងអាចជួលក្រុមហ៊ុនដូច China ជួល CDRI ហើយនឹងជួលក្រុមហ៊ុនអន្តរជាតិដទៃទៀតដូច John Snow John Hopkins University សាកលវិទ្យាល័យសិតក្រុមហ៊ុនល្បីៗណាជួលយកមកធ្វើការសិក្សាស្រាវជ្រាវអំពីបញ្ហាព្រំដែនប្រទេសកម្ពុជាហើយក្នុងនោះអ្នកសិក្សាស្រាវជ្រាវនឹងមានអ្នកជំនាញខាងផែនទីទី1ទី2យើងបានឯកសារហ្នឹងប្រមូលបានអស់ហើយយើងរកមេធាវីល្បីៗទាំងជាតិទាំងអន្តរជាតិដូចតែប្រាសាទព្រះវិហារចឹងដើម្បីឲ្យគាត់យល់អាហ្នឹងហើយរៀបចំប្តឹងទៅតុលាការទីក្រុងឡាអេទៅអាហ្នឹងទទួលបានជោគជ័យបើទោះបីយើងខាតយើងចំណេញអីគឺតុលាការកាត់ក្តីហើយគ្មានអ្នកណាបន្ទោសទេគ្មានអ្នកណាចោទថាលក់ទឹកដីទេទី1ទី2ខ្ញុំគិតបើតុលាការមិនទាន់កាត់ក្តីបើយើងរកមិនទាន់រកផែនទីមិនទាន់ឃើញហើយយើងមិនទាន់យកអាផែនទីដែលពិតប្រាកដយកទៅវាស់ផងហើយយើងឆ្លើយថាទៅប្តឹងខ្លាចចាញ់គេទៅប្តឹងខាតដីហ្មង50គីឡូម៉ែត្រនៅតំបន់ខ្ញុំនិយាយអារឿងនេះគឺរឿងគេហៅថារឿងនិទានពីដើមទេបើសិនជាវៀតណាមវាដឹងថាវាឈ្នះវាមិនមែនឲ្យអា50គីឡូហ្នឹងទេអ្នកឯងមិនបាច់ទៅប្តឹងទេឥឡូវហ្នឹងវាយកភ្លាមឥឡូវហ្នឹងអា50គីឡូវាដឹងថាដីវានោះហើយវាមិនមែនល្ងងទេវៀតណាមនៅពេញប្រទេសខ្មែរហ្នឹងខ្ញុំគិតថានិយាយវាដូចអត់ជាក់ស្ដែងខ្ញុំមិនដូចជាមិនខ្លាយទេបើទោះបីជាមានបញ្ហាអីថ្ងៃក្រោយក៏យើងត្រូវនិយាយឲ្យវាជាក់ស្ដែងវៀតណាមអត់មានសង្គ្រាមទេដូចខ្មែរយើងកាលជំនាន់ប៉ុលពតអីមានសង្គ្រាមតែយើងអត់មានសង្គ្រាមទេហើយវៀតណាមគឺវិមជ្ឈការណាបាទនេះថាម៉េចឲ្យប្រជាពលរដ្ឋនឹងរស់នៅតាមព្រំដែនទាំងអស់ហើយប្រជាពលរដ្ឋរស់នៅតាមព្រំដែនគាត់មានកម្មសិទ្ធិដីស្រែដីចម្ការរបស់គាត់ភូមិឋានរបស់គាត់នៅតាមព្រំដែនទាំងអស់មួយចង្អាមក៏យករបស់វៀតណាមមិនបានផងហើយមានអាយដាមរដ្ឋមន្ត្រីខ្លះគាត់ថាខ្មែរយើងអត់មានដឹងអីទេទៅរស់លើដីវៀតណាមខ្ញុំគិតថានេះបើសិនជាយួរសព100ដងក៏យួរសពអត់ឃើញដែរដែលខ្មែរទៅអាចយកដីវៀតណាមបាន1ម៉ែត្រ2ម៉ែត្រដល់វៀតណាមគឺល្អិតមែនទេណាខ្ញុំទៅឡុងសៀងខ្ញុំទៅកប៉ៅខ្ញុំទៅស្វាយតងឡុងអាងស្មាច់កំពង់ចាមនោះខ្ញុំទៅដែរគឺល្អិតមែនទេណារឿងស្រែរឿងចការហ្នឹងសូម្បីតែផ្ទះនៅជាប់គ្នាហ្នឹងណាអ្វីដែលរបស់គាត់ហ្នឹងគឺគាត់ខាត់ខកខាំងហ្មងគាត់ខាខាំងហ្មងអញ្ចឹងខ្ញុំគិតថាដែលនិយាយថាខ្មែរទៅចូលដីវៀត